ទម្លាប់ចាស់ចាស់ពីមុនគាត់តែងតែមានជំនឿថាពេលទៅតែកូនឬក៏ចៅរបស់គាត់នឹងឈឺភ្នែកឲ្យបន្តទឹកដោះម្ដាយតើការធ្វើបែបហ្នឹងត្រឹមត្រូវអត់តើតោងជាមួយនឹងការបន្តទឹកដោះម្ដាយទៅលើភ្នែករបស់កូននឹងវាជាបញ្ហាមួយដែលប្រឈមធ្វើឲ្យកូនឬក៏ចៅរបស់គាត់នឹងប្រឈមជាមួយនឹងការពិការភ្នែកយ៉ាងងាយបំផុតអញ្ចឹងនៅពេលដែលចៅរបស់គាត់មានបញ្ហាក្រហមភ្នែកឬក៏អាឡែកហ្ស៊ីភ្នែកឬក៏មានអាចភ្នែកឬក៏ស្ទះរន្ធភ្នែកអញ្ចឹងយើងគួរតែជួបជាមួយគ្រូពេទ្យដើម្បីរកដំណោះស្រាយឬការព្យាបាលឲ្យត្រឹមត្រូវមិនមែនយើងបន្តទឹកដោះម្ដាយនោះទេហើយវិធីសាស្ត្រមួយទៀតមុននឹងជួបគ្រូពេទ្យយើងអាចយកកំណាត់ស្អាតឬក៏ជាមួយនឹងទឹកក្តៅឧណ្ហៗនឹងអាចស្អំទៅលើភ្នែករបស់កូនឬក៏យើងអាចយកមកជូតអាចភ្នែករបស់កូននៅពេលដែលកូនមានអាចភ្នែកស្អិតជាប់ជាមួយនឹងភ្នែកនេះគឺជាវិធីសាស្ត្រមួយងាយៗដើម្បីជួយដំណោះស្រាយកូនគាត់ចាប់បន្ថយនឹងការឈឺភ្នែកដែរបើសិនបើពេលយើងមានចម្ងល់ឬក៏មានសំណួរអាចទៅលាក់ក្នុង comment ខាងក្រោមជួបជាមួយខ្ញុំបាទវិជ្ជបណ្ឌិតច័ន្ទស៊ីណេតនៅវីដេអូបន្ទាប់